ៀនអាយដុលរដូវកាលទី4វាចាតអូឌីសិនកម្ពុជាអាយដុលរដូវកាលទី4វាចាច់អូឌីសិនកំពុងតែបន្តសូមក្រឡេកមើលបេក្ខនារី2រូបនេះបេក្ខនារីទាំងពីរមកពីខេត្តកំពង់ចាមដូចគ្នាហើយក៏មានក្តីសុបិនដូចគ្នាអ្នកខ្ញុំមានអារម្មណ៍ថារំភើបរីករាយខ្លាំងមែនតើនៅខ្លះជាជំរឿននៅក្នុងកម្មវិធី Cambodian Idol រដូវកាលទី4នេះអ្នកខ្ញុំជាមនុស្សម្នាក់ដែរស្រឡាញ់តន្ត្រីស្រឡាញ់ការច្រៀងតាំងពីនៅទូចបន្ទាប់មកអ្នកខ្ញុំក៏ឆ្លៀតឱកាសទៅរៀននៅសាលាតន្ត្រីមួយដែលរៀនតាំងពីការច្រៀងនិងការលេងហ្គីតាចា៎បងស្រីតើអ្វីទៅដែលជាគោលដៅដ៏ធំបំផុតនៅក្នុងជីវិតរបស់បងគឺខ្ញុំចង់ក្លាយជាតារាចម្រៀងម្នាក់ដែលល្បីនឹងពួកម៉ែបងប្អូនគាត់ទទួលស្គាល់បដិញ្ញាថាបើចេញសមត្ថភាពឲ្យអស់ទៅកាន់គណៈកម្មការហើយគណៈកម្មការនឹងសេយេខ្ញុំជឿជាក់ថាខ្ញុំនឹងធ្វើបានខ្ញុំនឹងយកសម្បត្តិមាសពីគណៈកម្មការឲ្យទាន់តែបានអូយឈុតៗម៉ែបងអូយឈុតដូចគ្នាជម្រាបសួរបងចាអូនរត់សង្ហាម៉ែបងរៀនក៏សង្ហាអរគុណចាអរគុណអូនឥឡូវអាចនិយាយពីឈ្មោះអាយុនិងសពថ្ងៃធ្វើអីចាចានាងខ្ញុំឈ្មោះអ៊ិតសុភិឧស្សាតែហៅអ៊ិតជូលីណាអូអាយុម៉ានហើយចាអាយុ18ឆ្នាំបង18ឆ្នាំហើយនៅសិក្សាឬក៏មានខ្ញុំនៅរៀនថ្នាក់ទី12អូចាចា18ឆ្នាំណាហើយរាល់ថ្ងៃនេះអ្នកណាគេជាអ្នកជំរុញទឹកចិត្តឲ្យបងអូនចូលរួមជាមួយនឹងការប្រឡងប្រជែងរបស់យើងគឺមានបងប្រុសម្នាក់គឺគាត់ពេលហ្នឹងគឺខ្ញុំមានកិច្ចការរវល់នទីកវងទៅពេលហើយគាត់ខំផងជិះម៉ូតូកាត់ភ្លៀងផងអីផងមកទិញក្រដាសដាក់ពីឲ្យអូហើយគាត់ជំរុញទឹកចិត្តខ្ញុំខ្លាំងមែនតើគាត់ថាបើសិនជាខ្ញុំតស៊ូរត់តែខ្លាំងនឹងបានភាពជោគជ័យជីវិតខ្ញុំនឹងផ្លាស់ប្ដូរជូលីណាបងសូមសួរបន្តិចមើលតើការរៀបចំខ្លួនរហងថ្ងៃហ្នឹងក្រៅពីការសិក្សាមានប្រកបរបរអីផ្សេងមានហ្នឹងទៀតទេចាបងពេលខ្ញុំទៅនេពីការសិក្សាខ្ញុំជួយចិត្តរកគំនិតថ្មីថ្មីច្នៃប្រឌិតដូចជានិពន្ធទំនុកច្រៀងធ្វើបទនៅលើ YouTube និងផេកខ្លួនឯងជាផ្លូវការហើយគិតមកដល់ឥឡូវនិពន្ធបទខ្លួនឯងចេញនៅលើ YouTube នោះបានប៉ុន្មានបទហើយប្រហែលជា4 5បទទេបង4 5បទហើយណាហើយសប្បាយចិត្តទេពេលចេញទៅមានអ្នកគ្រប់គ្រងសប្បាយនឹងឯងបងបានខំប្រឹងពុះពីសប្បាយនឹងបានមកដល់ទៀតហើយបងអូខេបងមានសម្ដួលមួយទៀតទន្ទឹមនឹងឃើញបងអូនសប្បាយចិត្តនិងភាពស្រស់ស្រាយបងអូនជូលីណាខ្លាចការបរាជ័យអត់ខ្លាចហេតុអីបានខ្លាចយល់ឃើញថាការបរាជ័យនឹងជាហេតុផលអីកើតចេញពីអីព្រោះតែជីវិតខ្ញុំមានពោពេញទៅដោយការមើងងាយជាពិសេសការមើងងាយគឺខ្លាំងបំផុតសម្រាប់ខ្ញុំខ្ញុំជាក្មេងស្រីម្នាក់ពេលដែលមនុស្សធំធំគាត់មើងងាយខ្ញុំហើយខ្ញុំមានអារម្មណ៍ថាពួកគាត់កំពុងតែព្រួតខ្ញុំគេមកងាយទៅលើបញ្ហាអីដែរអូនជីវភាពគ្រួសារអូខេជីវភាពគ្រួសារចាបច្ចុប្បន្នខ្ញុំមានតែម្ដាយនិងកូនខ្ញុំអត់មានឪពុកខ្ញុំជាកូនទូលអត់មានបងអត់មានប្អូនម្នាក់ឯងចាចាពីរអ្នកម្ដាយម៉ាក់ធ្វើអីដែរអូនម៉ាក់ខ្ញុំជាគ្រូបង្រៀនហើយក៏ជាគ្រូសិល្បៈរបាំបុរាណអីចឹងណាបងអូប៉ុន្តែបច្ចុប្បន្នគឺគាត់គេហៅថាចូលនិវត្តន៍ចាអត់ថេតប្រហែលជា10ឆ្នាំជាងហីប៉ុន្តែគាត់មានអាយុ72ឆ្នាំ72ឆ្នាំចាអូចុះប៉ាណាគឺខ្ញុំមិនដែរស្គាល់ពាក្យថាលោកប៉ាឬក៏ឪពុកតាំងពីតូចហេតុអីអូនគាត់ខូចឬក៏គាត់បែកបាក់គ្នាជាមួយម៉ាក់គឺម៉ាក់ហៅប្រាប់ថាគឺគាត់បែកបាក់គ្នាតាំងពីនៅខ្ញុំនៅក្នុងពោះខ្ញុំចង់ជុំចិត្តខ្ញុំចង់យកចិត្តលីភីឲ្យម៉ាក់ជាមនុស្សស្អីម្នាក់
ជាពុកផងជាម្ដាយចាអរគុណអីជាគាត់អត់មានថាវិការគ្រប់គ្រាន់តែគាត់ព្យាយាមឲ្យខ្ញុំនិពន្ធចោះកូនគាត់អ្នកជួយពីក្រោយចាហើយនឹងមានបងគាត់បងដូចខ្ញុំប្រាប់បងអញ្ចឹងគឺគាត់ជួយជំរុញខ្ញុំគាត់ឆ្លាញ់សិល្បៈម៉ាក់ជាគ្រូសិល្បៈអញ្ចឹងថាម៉ាក់គឺជាវិរៈនារីសម្រាប់បាទបានគជាវរៈនារីមួយសម្រាប់យើងណាទោះបីជាអត់បានអត់មានប៉ាអត់ដឹងថាប៉ាជានរណាក៏ដោយចាបងស្រឡាញ់ការតាំងចិត្តរបស់ជូលីណាហើយពេញចិត្តមែនតើនៅភាពក្លាហានអញ្ចឹងបងឥឡូវនឹងកំពុងតនិយាយគ្នាច្រើនណាស់ផ្ទះសាចង់ទៅពីសលេងពីរបស់ថែមទៀតចារបស់ជូលីណាគិតថាអាចរំញ៉េស្រួលអារម្មណ៍បានអូនចង់ញ៉ាំទឹកឬត្រូវការกระดาษជូតទឹកភ្នែកអីគឺខាងក្រុមការងារត្រៀមរួចជាស្រាប់ត្រៀមរួចជាស្រេចសម្រាប់បេក្ខជនទាំងអស់គ្នាជូលីណាជាមនុស្សស្រីរឹងមាំយ៉ាងណាអូខេអញ្ចឹងបងចង់ឃើញជូលីណារឹងមាំបែបនេះហើយឆ្លងកាត់វគ្គនេះឲ្យបានជោគជ័យហើយរឹងមាំបន្តទៅវគ្គខាងមុខទៀតឲ្យបានសន្យាជាមួយនឹងពួកបង9នាក់ថាប្អូនត្រូវតែធ្វើឲ្យបានអូខេបាត់យើងធ្លាប់ជាសង្សារស្រឡាញ់គ្នាមែនតែបេះដូងហាក់មិនមែននៅជិតគ្នាតួបងខំប្រឹងធ្វើល្អដាក់អង្យ៉ាងណាតែចិន្តាបានបដូរផ្លាំងអស់ទៅហើយអូនជាអ្នកសម្រេចចិត្តជ្រើសរើសគេចៅរូបមាសមេទាំងគ្មានចម្លើយធ្វើឲ្យបងរងទុកឈឺអិនស្បាយអោបងឬអូនពិតជាសុំទងថ្លៃជីវិតអូនរួមមិនសុខឡើយគឺសុំហើយណែអូនក្មត់ចិត្តមីវែងគេធ្វើឲ្យអូនទឹកភ្នែកតែមិនហ៊ានប្រាប់បងទេព្រោះខ្លាចបងនឹងគេមានរឿងផងឈប់ខ្វល់ទៅបើឃើញផ្លូវតាំងភ្នែកអូនស្រក់ហើយមុំព្រោះតែអូនធ្វើបាបចិត្តក្រុមពេលធ្វើឲ្យបងយំអូនរួចរងតាំងគឺសំហើយជីវិតអូនរួមមិនសុខឡើយគឺសំហើយណែអូនក្មត់ចិត្តមីវែងគេធ្វើឲ្យអូនទឹកភ្នែកតែមិនហ៊ានប្រាប់បងទេបងមិនគេមានរឿងផងអូជីវិតអូនបងឈប់ខ្វល់តើបើឃើញផ្លូវតាំងភ្នែកអូនស្រក់ហើយមុំព្រោះតែអូនធ្វើមកចិត្តក្រុមពេលធ្វើឲ្យបងយំអូនរួចរងកម្មគឺសំហើយសូមឲ្យបងបានក្តីសុំឈុំកើតទុកទៅត្រង់ត្រើយអូនសំមងហើយដែលក្បត់បងចាអរគុណណាអូយជូលីណាគេខំផងចូលតួណាមិញនេះចាបងចូលតួជាមួយដែរ
ពួកអីបត់ចម្រៀងមួយបត់ហ្នឹងតើតដាក់អារម្មណ៍ណាណ៎ចាច្រៀងការច្រៀងរបស់ជូលីណាបានល្អល្អត្រង់ថាយើងមានដើមទុនសម្លេងរបស់យើងបានល្អគ្រាន់តែទៅលើបច្ចេកទេសនៅក្នុងការប្រើប្រាស់ចាដោយសារតែជូលីណាព្យាយាមគេហៅថាអីគេច្រៀងកែស្ទីលជាងកែស្ទីលបត់ចម្រៀងកលែងខ្លះហើយព្យាយាមធ្វើឲ្យដល់គោលដៅប៉ុន្តែតែងតែជួបឧបសគ្គតិចតួចហើយចាហើយមួយវិញទៀតជូលីណាក៏ជាក្មេងម្នាក់ដែលអាចចេះនិពន្ធមេឡូឌីខ្លួនឯងអញ្ចឹងងាយស្រួលក្នុងការយើងកែច្នៃមេឡូឌីតែគ្រាន់តែថាបើសិនជាយើងចំណាយពេលវេលាក្នុងការហ្វឹកហាត់អាហ្នឹងយើងអាចនឹងល្អជាងនេះចាអរគុណជូលីណាចាជាទូទៅជូលីណាមានគោលសម្លេងជាគោលហើយតែគ្រាន់តែថាបើសិនជាបងណាបងចង់ឲ្យជូលីណាយើងច្រៀងបាត់ណាយើងព្យាយាមចង់ឲ្យដូចតែបើសិនជាថ្ងៃមុខទៅបើសិនជាជូលីណាអាចបន្តទៅវគ្គក្រោយទៀតបងចង់ឲ្យជូលីណារកអ្វីដែលជាខ្លួនឯងឲ្យច្រើនជាងបន្តិចសម្រាប់បងថ្ងៃនេះបងចូលចិត្តជូលីណាអរគុណអរគុណសម្រាប់ជូលីណាចំពោះបងមើលឃើញទៅលើលក្ខណៈសម្បត្តិរបស់ប្អូនពីព្រោះធ្វើជាអ្នកចម្រៀងធ្វើជាអ្នកសិល្បៈមួយរូបយើងគ្រាន់តែមានសម្លេងតែមួយមុខអត់ទាន់គ្រប់គ្រាន់ទេយើងត្រូវចេះរៀបចំខ្លួនឲ្យស័ក្តិសមពីពួកកលៈទេសៈបច្ចុប្បន្នខុសពីមុនអញ្ចឹងរួមផ្សំទាំងការបង្ហាញសមត្ថភាពមកទៀតជាក់ស្ដែងដូចជារ៉ូហ្វ្រាំងទី2អញ្ចឹងស្ដាប់ទៅមានរឿងនៅស្ទើរតិចៗនៅកតុយប៉ុន្តែវាជាអត់ផុតទេអញ្ចឹងចំណុចខ្វះខាតខ្លះៗគឺបងនឹងពិចារណាក្នុងពេលបន្តិចទៀតអរគុណជូលីណាសម្រាប់ជូលីណាផ្ទាល់បទចម្រៀងមួយបទមិញបងស្ដាប់ឯណាគឺមានកលែងខ្លះយើងធ្វើអត់ទាន់ដល់អ្វីដែលយើងចង់ធ្វើនឹងហើយអញ្ចឹងទៅវាធ្វើឲ្យស្ដាប់ទៅហៀររំខានតិចបន្តិចស្ដាប់ទៅទើសតិចស្ដាប់ទៅហឺមានអារម្មណ៍ថាអូនឯងធ្វើខុសហ្មងក្លែងគឺដឹងចេញមកគឺអូនឯងធ្វើខុសតែម្ដងលទ្ធផលយ៉ាងណាចាំតាមដានទាំងអស់គ្នាតើតើពួកបងគិតយ៉ាងម៉េចសម្រាប់ជូលីណាអរគុណអូនអូខេឥឡូវនេះជូលីណាក៏បានស្ដាប់ជាមួយនឹងខមមិនរបស់បងបងអស់ហើយចានៅតែលទ្ធផលទេដូច្នេះសម្រាប់បងនៅក្នុងពេលនេះ Yes អត់ប៉ុន្មានមួយសម្រាប់បង្រៀននៅក្នុងថ្ងៃនេះ Yes អត់បង្រៀនពីក្មេងអាយុ18ឆ្នាំមិនតែជាងបានប៉ុណ្ណឹងបើបងមិនឲ្យយេសគេមិនកើតយ៉ាអរគុណបងប្រយ័ត្នបន្ថែមទៀតចាបងទៅវគ្គខាងមុខសំខាន់ណាស់អញ្ចឹងបងនឹងឲ្យយេសទី4ទៅអូនអរគុណជូលីណាសូមជួបមកសូមជួបអូខេអញ្ចឹងបានទេចង់ឲ្យម៉ាក់មកចូលរួមយកកាតមាសពីកម្មវិធីរបស់យើងក្នុងវគ្គចាត់ Edition នេះជំរាបសួរជំរាបសួរជំរាបសួរបងជួយចិត្តសុភីឆ្នាំក្មេងក៏ក្មេងបាទក៏ក្មេងហ្នឹងណាហៅលោកអរគុណបងសบายចិត្តអត់ខ្ញុំសង្ឃឹមថាកាតមាសនេះបនថែមជាកម្លាំងចិត្តសម្រាប់បងអូននៅក្នុងវគ្គក្រោយទៀតអញ្ចឹងដាច់ខាតគុំឲ្យអ្នកគ្រប់គ្រងរបស់យើងខកបំណងឲ្យសោះអរគុណអរគុណអរគុណអូនយេថ្ងៃនេះខ្ញុំបានទទួលសុវត្ថិមាសពីគណៈកម្មការទាំងបួនរួចហើយយេចង់និយាយវិញមានអីចង់និយាយវាកូនបាយមែនតើកូនខ្ញុំស្រឡាញ់ណាស់ដោយវាទឹកដប់ហើយកាត់មកខ្ញុំទៀតអូចាអំពូទៀន idol រដូវកាលទី4វគ្គចាត់ audition